តសរង្ជាជនចិត្តីមេត្រីតុលាការបានប្រកាសតားក្រមកាត់ទោសអុកញ៉ាលៀនអាហ្វ្រិកេនិនឲ្យជាប់ពន្ធនាគារមួយឆ្នាំនៅក្នុងសំណុំរឿងព្រហ្មទណ្ឌតែតោសត្រូវភួរនិងဆောင်ជំងឺចិត្តតកម្មភេកីដាំមិនដឹងនេះបាទតាមមន្ត្រីស្លាដំងរដ្ឋាភិបាលភ្នំពេញថ្លែងប្រាប់បណ្ដាញព័ត៌មាន Freshnews នាថ្ងៃទី1ខែកក្កដាឆ្នាំ2022 ចៅក្រមជំនុំជម្រះនៅសាលាដំបងរាធានីភ្នំពេញបានប្រកាសការក្រមរបស់ឧកញ៉ាលៀនអាហ្វ្រិកេនីនក្នុងសំណុំរឿងបងវាយវត្ថុរបអល់ឬវត្ថុដាក់ធានាគីដោយកំណត់ឲ្យជាប់ពន្ធនាគារមួយឆ្នាំតែតុលាការជួរនឹងសងជំងឺចិត្តទៅភាគីដើមបណ្តឹងនេះបតាមមន្ត្រីសាលាដំបងរាធានីភ្នំពេញថ្លែងប្រាប់បណ្ដាញព័ត៌មាន Freshnews នៅរសៀលថ្ងៃទី1ខែកក្ដាឆ្នាំ2022យ៉ាងណាក៏ដោយចៅក្រមជំនុំជម្រះលើសំណុំរឿងនេះក៏បានប្រកាសតុ CCSD ឲ្យឧកញ៉ាលៀនអាហ្វ្រិក នឹងប៉ណ្ដងឧតតតាមកំណត់ច្បាប់ផងដែរសូមបញ្ជាក់ថាគិតពីថ្ងៃទី30ខែមិថុនាឆ្នាំ2022លោកតិតសុធីពរឆ័តបានបើកសាវនាកាប្រកាសាក្រមកម្បាំងមុខដោយបានសម្រេចផ្ដំទីតោះអុកញាលៀនអាហ្វ្រិកីនីនដាក់ គុករយៈពេល1ឆ្នាំតែទោះនោះត្រូវផ្ជួពីនៃជាប្រាក់1លានរៀលសម្រាប់ដាក់ចូលក្នុងថវិការជាតិនិងបង្កប់អីសងជំងឺចិត្តចំនួន20លានរៀលទៅភីកីដើមបណ្ដឹងអុកញ៉ានលៀនអាហ្វ្រិកេនីនអាយុ44ឆ្នាំត្រូវបានដើមបណ្ដឹងប្តឹងពីបົດបងវាយវត្ថុរឹបអស់ឬវត្ថុធានាតាមបញ្ញត្តិមេត្រា397នៃក្រមប្រំមទ័នប្រព្រឹត្តនៅក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី15ខែសីហាឆ្នាំ2018លោកក៏ធ្លាប់ត្រូវបានកម្លាំងនយោបាយកថានគរបាលប្រំមទ័នចាប់ខ្លួនកាល កំពុងខែឧសភាឆ្នាំ2022ទៅផងដែរតែអនុញ្ញាតឲ្យត្រូវឡប់ទៅផ្ទះវិញក្រោយបញ្ចប់ការស៊ូនំកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្រង The Natural ស្រស់ស្រឡះធម្មជាតិ